Hello, everyone. I'm Michael Tran, and I'm the Head of Strategy and Product Marketing of OPPO Western Europe. មួយរយៈពេលធំមកហើយដែលយើងទាំងអស់គ្នាតែងតែបានឮដំណឹងលេចធ្លាយក៏ដូចជាការបង្ហើបជាច្រើនពីសំណាក់ OPPO ផ្ទាល់ទាក់ទិនទៅនឹងទូរស័ព្ទឆ្លាតជំនាន់ថ្មីរបស់ខ្លួនដែលស្ថិតក្នុងត្រកូល Find X ពោលគឺវាត្រូវបានគេហៅថា OPPO Find X 2 Series តែម្ដងជាក់ស្ដែងនៅក្នុងពេលនេះវិញ OPPO បានបញ្ចប់ដំណឹងលេចធ្លាយឬមួយការបង្ហើបរបស់ខ្លួនត្រឹមនេះហើយព្រោះថាគេបានប្រកាសចេញទូរស័ព្ទឆ្លាតខាងលើជាផ្លូវការរួចរាល់ហើយក្នុងនោះវាបានបំពាក់មកជាមួយនឹងលក្ខណៈពិសេសពិសេសជាច្រើនទៅលើតម្លៃវិញលើកនេះ OPPO បានដំឡើងឱកាសតែច្រើនដោយលក្ខណៈពិសេសអញ្ចឹងដែរអញ្ចឹងហើយបើចង់ដឹងពីចំណុចសំខាន់សំខាន់ទាំងនេះក៏ដូចជាតម្លៃរបស់វាសូមទស្សនាវីដេអូមួយនេះជាការពិតណាស់ OPPO Find X2 Series នេះវាបានបង្ហាញខ្លួនចំនួន2 model ដូចជា OPPO Find X2 OPPO Find X2 Pro ប៉ុន្តែខ្ញុំធ្វើការរៀបរាប់អំពីចំណុចពិសេសពិសេសរបស់ model ដែលមានកន្ទុយ Pro មុនព្រោះថាវាទាំងពីរនេះមានលក្ខណៈខុសគ្នាតែទៅលើផ្នែកកាមេរ៉ាមុខងារមួយចំនួនតូចក៏ដូចជាផ្នែកខាងក្រោយតែប៉ុណ្ណោះហើយចំណុចផ្សេងផ្សេងទៀតគឺសឹងតែដូចគ្នាទាំងស្រុងមិនខុសទេ OPPO Find X2 Pro វាត្រូវបានរចនាឡើងដែលនៅខាងមុខមានអេក្រង់លាតធំជាមួយនឹងម៉ូតប្រជុយនៅផ្នែកខាងឆ្វេងចំណែកខាងក្រោយវិញវាភ្ជាប់មកជាមួយនឹងតួខ្លួនជីសេរ៉ាមិចដែលមានពណ៌ខ្មៅហើយសម្រាប់ជម្រើសមួយទៀតគឺមានខ្នងជាស្បែកពណ៌ទឹកក្រូចព័ទ្ធដោយស៊ុមជុំវិញពណ៌មាសផងដែរបើតាមការបង្ហាញរបស់ OPPO បានឲ្យដឹងដែរថាទូរស័ព្ទឆ្លាតខាងលើនេះវាមានអេក្រង់កោងឆ្វេងស្ដាំទំហំ 6.7 អ៊ីងប្រភេទ OLED ដែលមានកម្រិតបង្ហាញ 3168 គុណនឹង 1440 pixel នៅក្នុងនោះដែរវាក៏បានប្រើប្រាស់កម្រិត refresh rate អេក្រង់រហូតដល់ 120Hz ហើយអេក្រង់នេះក៏គ្រប់គ្រងជាមួយនឹង HDR 10+ ទៀតផងមិនតែប៉ុណ្ណោះ OPPO ក៏បានបញ្ជាក់ថាអ្នកប្រើប្រាស់ក៏អាចប្រើ Find X2 Pro ជាមួយនឹងអេក្រង់ 120Hz បានក្នុងកម្រិតបង្ហាញខ្ពស់ដោយបានបញ្ជាក់ខាងលើនេះតែម្ដងពោលគឺមិនទាមទារឲ្យទម្លាក់កម្រិត Resolution នោះទេចំណុចពិសេសមួយទៀតគឺ OPPO បានបញ្ជាក់ថាទូរស័ព្ទឆ្លាតខាងលើនេះវាបានបំពាក់មកជាមួយនឹង Chip ផ្ទាល់ខ្លួនមួយឈ្មោះថា 01 Ultra Vision Engine ដែលគេប្រើប្រាស់វាទុកសម្រាប់កាណនីក៏ដូចជាដំណើរការទៅលើការបង្ហាញរូបភាពហើយវាក៏អាចជួយជំរុញឲ្យការមើលវីដេអូដល់កម្រិត60ទៅ120 frame បានផងដែរជាការពិតណាស់ OPPO Find X2 Series នេះវាបានបង្ហាញខ្លួនចំនួន2 model ដូចជា OPPO Find X2 OPPO Find X2 Proប៉ុន្តែខ្ញុំធ្វើការរៀបរាប់អំពីចំណុចពិសេសពិសេសរបស់ model ដែលមានកន្ទុយ Pro មុនព្រោះថាវាទាំងពីរនេះមានលក្ខណៈខុសគ្នាតែទៅលើផ្នែកកាមេរ៉ាមុខងារមួយចំនួនតូចក៏ដូចជាផ្នែកខាងក្រោយតែប៉ុណ្ណោះហើយចំណុចផ្សេងផ្សេងទៀតគឺសឹងតែដូចគ្នាទាំងស្រុងមិនខុសទេ OPPO Find X2 Pro វាត្រូវបានរចនាឡើងដែរនៅខាងមុខមានអេក្រង់លាតធំជាមួយនឹងម៉ូតប្រជុយនៅផ្នែកខាងឆ្វេងចំណែកខាងក្រោយវិញវាភ្ជាប់មកជាមួយនឹងតួខ្លួនជីសេរ៉ាមិចដែលមានពណ៌ខ្មៅហើយសម្រាប់ជម្រើសមួយទៀតគឺមានខ្នងជាស្បែកពណ៌ទឹកក្រូច
ព័ន្ធដោយសុំជុំវិញពណ៌មាសផងដែរបើតាមការបង្ហាញរបស់ Oppo បានឲ្យដឹងដែរថាទូរស័ព្ទឆ្លាតខាងលើនេះវាមានអេក្រង់កោងឆ្វេងស្ដាំទំហំ 6.7 អ៊ីនប្រភេទ OLED ដែលមានកម្រិតបង្ហាញ 3168x1440 pixel នៅក្នុងនោះដែរវាក៏បានប្រើប្រាស់កម្រិត refresh rate អេក្រង់រហូតដល់ 120Hz ហើយអេក្រង់នេះក៏គ្រប់គ្រងជាមួយនឹង HDR 10+ ទៀតផងមិនតែប៉ុណ្ណោះ Oppo ក៏បានបញ្ជាក់ថាអ្នកប្រើប្រាស់ក៏អាចប្រើ Find X2 Pro ជាមួយនឹងអេក្រង់ 120Hz បានក្នុងកម្រិតបង្ហាញខ្ពស់ដូចបានបញ្ជាក់ខាងលើនេះតែម្ដងពោលគឺមិនទាមទារឲ្យទម្លាក់កម្រិត resolution នោះទេចំណុចពិសេសមួយទៀតគឺ Oppo បានបញ្ជាក់ថាទូរស័ព្ទឆ្លាតខាងលើនេះវាបានបំពាក់មកជាមួយនឹង chip ផ្ទាល់ខ្លួនមួយឈ្មោះថា 01 Ultra Vision Engine ដែលគេប្រើប្រាស់វាទុកសម្រាប់កាណីក៏ដូចជាដំណើរការទៅលើការបង្ហាញរូបភាពហើយវាក៏អាចជួយជំរុញឲ្យការមើលវីដេអូដល់កម្រិត60ទៅ120 frame បានផងដែរសម្រាប់ផ្នែកកាមេរ៉ារបស់វាយើងឃើញថា Oppo Find X2 Pro បានប្រើប្រាស់ sensor កាមេរ៉ាខាងក្រោយចំនួន3គ្រាប់ដែលក្នុងនោះវាមាន lens គោលទំហំ48 megapixel គុតគង់ដោយ Sony ដែលមានឈ្មោះថា IMX689 ដោយវាមានទំហំធំដល់ទៅ1ក្នុង 1.43 inch ដែលនៅក្នុងកញ្ចប់តែមួយនោះក្រុមហ៊ុនចិនខាងលើក៏បានបំពាក់មកជាមួយនឹងកាមេរ៉ា periscope ចំនួនទី2របស់ខ្លួនមកដែរដែលមានទំហំ13 megapixel ជា lens telephoto អាចពង្រីកបែប digital បាន5ដងបែប hybrid បាន10ដងនិងបែប digital បាន60ដងរីឯមួយគ្រាប់ចុងក្រោយនោះវិញជា lens ទូលាយ 120 delta នឹងតែម្ដងចូលមកដល់ lens ទម្លុះអេក្រង់មួយគ្រាប់នៅផ្នែកខាងមុខនោះវិញគឺត្រូវបាន Oppo បង្ហាញថាវាជា lens ទម្លុះអេក្រង់ដែលមានទំហំតូចមួយប៉ុន្តែវាមានទំហំ pixel ធំដល់ទៅ32 megapixel ថែមទៀតផងពេលនេះយើងក៏លើកទៅមើលស្នូលខាងក្នុងរបស់វាវិញគឺថាវាបានប្រើប្រាស់ chip កំពូល Snapdragon 865ដែលអាចគ្រប់គ្រងសេវា 5G ជាមួយនឹង RAM LPDDR5 ទំហំ12 megapixel រួមទាំងអង្គផ្ទុកប្រភេទ UFS 3.0 ទំហំ 512 GB តែម្ដងហើយសម្រាប់ចំណុចពិសេសមួយចំនួនទៀតមានដូចជាវាមានថាមពលថ្មត្រឹមតែ4260 mAh ជាមួយនឹងបច្ចេកវិទ្យាសាកល្បឿនលឿន SuperVOOC 2.0 ដែលកម្លាំងសាកបែបនេះ Oppo បញ្ជាក់ថាវាអាចសាកបានមួយពេញដោយចំណាយពេលត្រឹមតែ38នាទីប៉ុណ្ណោះពេលនេះយើងមកមើល Oppo Find X2 ដែលគ្មានកន្ទុយ Pro វិញម្ដងគឺថាវាមានចំណុចជាច្រើនក៏ដូចជារចនាម៉ូដរូបរាងមិនខុសគ្នាឡើយហើយអ្វីដែលខុសគ្នានោះគឺថានៅផ្នែកខាងក្រោយវាបានប្រើប្រាស់ជាកញ្ចក់ Gorilla Classic ជាមួយនឹងជម្រើស2ពណ៌រួមមានខៀវនិងខ្មៅចំណុចខ្សោយមួយដែលខុសគ្នាពី model ខាងលើនោះគឺថាវាបានប្រើប្រាស់កាមេរ៉ាខាងក្រោយដែលមាន lens ទូលាយទំហំ12 megapixel មានសមត្ថភាពខ្សោយជាង Find X2 Pro ហើយ lens telephoto របស់វាក៏ខ្សោយជាងដូចគ្នាដែរពោលគឺអាចធ្វើការពង្រីកបែប optical បាន3ដងនិងពង្រីកបែប digital បានត្រឹមតែ20ដងប៉ុណ្ណោះទៅលើថាមពលថ្មវាមានលក្ខណៈខុសគ្នាបន្តិចដោយនៅលើ Find X2 មានថាមពលថ្ម4000 mAh គ្រប់គ្រងមុខងារសាកថ្មលឿនប្រភេទតែមួយ
ហើយមិនថាមានកន្ទុយប្រូឬអត់នោះទេវាសុទ្ធតែមិនមានភ្ជាប់មកជាមួយនឹងឆ្នាំងសាកដែលមិនប្រាក់ខ្សែដូចគ្នាចំពោះអង្គផ្ទុកទិន្នន័យវិញវាបានបំពាក់មកស្រាប់ទំហំ256 GB តែម្ដងហើយសម្រាប់មុខងារការពារទឹកវិញ Oppo Find X2 Pro បានប្រើប្រាស់កម្រិត IP68 ចំណែកឯ Find X2 ប្រើប្រាស់កម្រិត IP54 នេះឯងពេលនេះយើងចូលមកដល់ចំណុចដែលអ្នកទាំងអស់គ្នាចង់ដឹងហើយពោលគឺទៅលើតម្លៃតែម្ដងដែលលើកនេះ Oppo មិនត្រឹមតែចង់ប្រជែងសមត្ថភាពជាមួយនឹងក្រុមហ៊ុនផ្សេងៗទៀតនោះទេនិយាយឲ្យចំទៅផ្នែកតម្លៃក៏វាស្ថិតក្នុងកម្រិតខ្ពស់ខ្លាំងណាស់ដែរពោលគឺសម្រាប់ Oppo Find X2 ធម្មតាក្នុងទីផ្សារអឺរ៉ុបត្រូវបានដាក់លក់ខ្ទង់ $1,130 ហើយសម្រាប់ Find X2 Pro វាឡើងដល់ទៅខ្ទង់$1,350ឯណោះទោះបីជាយ៉ាងណាក៏ដោយនេះជាតម្លៃនៅក្នុងទីផ្សាររបស់ស្រុកគេតែប៉ុណ្ណោះអញ្ចឹងហើយយើងមិនទាន់ច្បាស់នោះទេថាក្នុងប្រទេសយើងនឹងមានតម្លៃដូចគ្នានេះឬមួយក៏អត់ហើយនេះមានតែចាំមើលការបង្ហាញរបស់ Oppo តែប៉ុណ្ណោះ You think 5G? Think Oppo. Thank you.